ប្រិមត្តទស្សនិកជនជាទីគោរពយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19ជូនកុមារអាយុចាប់ពី6ឆ្នាំដល់ក្រោម12ឆ្នាំនៅរាជធានីភ្នំពេញគឺបានចាប់ផ្ដើមបើកយុទ្ធនាការចាក់ជូនហើយនៅថ្ងៃទី17កញ្ញានេះហើយជាមួយគ្នានេះគឺអាជ្ញាធររាជធានីភ្នំពេញបានរៀបចំមន្ទីរពេទ្យបង្អែកក៏ដូចជាមណ្ឌលសុខភាពចំនួន42ទីតាំងសម្រាប់ចាក់វ៉ាក់សាំងជូនដល់កុមារនៅក្នុងយុទ្ធនាការនេះផងដែរជាក់ស្ដែងទស្សនវិជ្ជាដែលទស្សនវិជ្ជាបានឃើញនេះគឺជាមន្ទីរពេទ្យបង្អែកចាក់ទៅមុខដែលស្ថិតនៅក្នុងខណ្ឌដូនពេញដែលជាទីកន្លែងមួយសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងខណ្ឌដូនពេញហ្នឹងនាំបុត្រធីតាដែលមានអាយុចាប់ពី6ឆ្នាំដល់ក្រោម12ឆ្នាំហ្នឹងមកចាក់វ៉ាក់សាំងនៅទីតាំងនេះបាទសកាត់គេប្រាប់បងដោយប្រកាសរបស់សម្ដេចនាយកទៅសកាត់គេប្រាប់ហើយគេចេញកដាស់ឲ្យយើងមកចាក់ហ្នឹងបងបាទដើម្បីឲ្យកូនបានឆាប់ចូលរៀនវិញបងបាទមានសារៈប្រយោជន៍ច្រើនបងការពារក្មេងកុំឲ្យមានជំងឺកូវីដជាឆ្លងពីជំងឺហ្នឹងអាចទប់ស្កាត់បានមួយភាគធំអារម្មណ៍ចេះតែព្រួយដែរបងខ្លាចថាកូនអត់បានចាក់ចឹងអត់មានប្រសាងការពារហើយនឹងអត់បានចូលរៀនវ៉ាក់សាំងខ្ញុំតាមកើតមើលដូចជាអត់អីទេព្រោះថាឃើញតាំងពីមនុស្សចាស់រហូតដល់ក្មេងអីក៏ខ្ញុំហ្នឹងក៏ខ្ញុំចាក់ហើយដែរអញ្ចឹងវាអត់អីបាទជួយបានច្រើនជួយបានជួយទប់ពីជំងឺកូវីដហ្នឹងបានទោះថាវាមិនល្អ 100% ក៏យើងអាចទប់បានដែរកាលពីមុនខ្ញុំចាក់ខ្លួនឯងហើយក្នុងមកគ្រួសារខ្ញុំហ្នឹងចាក់ខ្ញុំមុនគេដល់អញ្ចឹងទៅខ្ញុំចាក់ហើយខ្ញុំក៏គិតថាខ្ញុំចាក់តែខ្ញុំមកទៀតហើយរឿងអីកូនចៅនៅប្រហែល3 4នាក់ទៀតមានប្អូនហងមានប្រពន្ធមានអីចឹងអត់តន់ចាក់ដល់អញ្ចឹងទៅខ្ញុំក៏ដើរទៅសុំកន្លែងគេផ្សេងផ្សេងគេហៅគេចាក់អញ្ចឹងណាបាទក៏ចាក់ទាំងអស់គ្នាឥឡូវមកទៀតចាក់អស់ហើយបងគិតថាវ៉ាក់សាំងវាអាចវាមិនមែនបង្ការកូវីដគ្រាន់តែថាវាអាចកុំឲ្យកូវីដចូលទៅធ្វើឲ្យយើងធ្ងន់អញ្ចឹងណាហ្នឹងហើយល្អអញ្ចឹងអញ្ចឹងមិនមកទទួលវ៉ាក់សាំងទទួលទាំងកូនបងខ្លាចពេលកូនបងចេញក្រៅខ្លាចគាត់ឆ្លងណាគាត់ឆ្លងកូវីដអញ្ចឹងគាត់អត់ដែរទៅក្រៅទេគាត់នៅតែក្នុងផ្ទះកូនបងពេលបានមកសាំងទៅយើងស្ងប់ចិត្តទន្ទឹមគ្នានេះដែរគឺអាជ្ញាធររាជធានីភ្នំពេញក៏បានណែនាំដល់ពុកម្ដាយនិងអាណាព្យាបាលឲ្យភ្ជាប់មកជាមួយនឹងឯកសារចាំបាច់មួយចំនួនផងដែរសម្រាប់ការចាក់វ៉ាក់សាំងនេះដែលរួមមានដូចជាសម្បត្តិកំណើតសម្បត្តិបញ្ជាក់កំណើតឬក៏លិខិតឆ្លងដែនឬក៏សិភៅស្នាក់នៅឬក៏សិភៅគ្រួសារក្នុងនោះគឺពុកម្ដាយអាណាព្យាបាលក៏បានភ្ជាប់មកជាមួយនឹងលិខិតព្រមព្រៀងជាលេខអសរដែលបានបំពេញរួចរាល់ហើយយកមកផ្ដិតមេដៃនៅចំពោះមុខមន្ត្រីទាំងឪពុកម្ដាយក៏ដូចជាកុមារកុមារតូចៗដែលជាសម័យខ្លួនដែលបានចាក់វ៉ាក់សាំងនេះផងដែរសម្រាប់ក្មេងដែលត្រូវចូលចាក់វ៉ាក់សាំងគាត់ត្រូវតែមានស្នាមមេដៃរបស់គាត់អាណាព្យាបាលមួយស្នាមមេដៃសម័យខ្លួនចាក់ហើយនឹងមានលិខិតអញ្ជើញពីសង្កាត់និងសបត្តិកំណើតរបស់គាត់ខាងសាលាសង្កាត់និងចាស់ចៃពួកគាត់ចាអញ្ជើញមានលិខិតអញ្ជើញពីសាលាសង្កាត់យើងផងចាឲ្យគាត់បំពេញឯកសារឲ្យដូចជាខាងក្រោយចាហ្នឹងនេះខាងក្រោយនេះគាត់ត្រូវបំពេញឈ្មោះឈ្មោះគាត់ឈ្មោះបំពេញកន្លែងហ្នឹងហើយត្រូវផ្ដិតមេដៃខាងក្រោយពីរបាទតបមកអាណាព្យាបាលគាត់កន្លែងហ្នឹងមួយអញ្ចឹងគាត់ត្រូវតែមើលខាងលើហ្នឹងហ្នឹងការណែនាំរបស់ពេទ្យឬក៏ថាគាត់បានទទួលនេះហេតុការដែលចាក់ស្ដាយអញ្ចឹងណាបងគូបញ្ជាក់ថាសម្រាប់យុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19ជូនកុមារចាប់ពីអាយុ6ឆ្នាំដល់ក្រោម12ឆ្នាំនៅរាជធានីភ្នំពេញនេះគឺអាជ្ញាធរបានកំណត់កាលបរិច្ឆេទសម្រាប់ចាក់វ៉ាក់សាំងដូសទី1គឺចាប់ពីថ្ងៃទី17ខែកញ្ញាដល់ថ្ងៃទី3ខែតុលានិងសម្រាប់ដូសទី2ចាប់ពីថ្ងៃទី8ដល់ថ្ងៃទី24ខែតុលារៀងរាល់ម៉ោង8ព្រឹកដល់ម៉ោង5រសៀលតាមរយៈការអញ្ជើញនិងទំនាក់ទំនងពីអាជ្ញាធរមូលដ្ឋានពីខ្ញុំសំរដ្ឋា PNN ភ្នំពេញ